ជីវិតប្តីប្រពន្ធរបស់នៅសូនីតាមិនអាចស្រោចស្រង់បានខណៈខួបកំណើតអាយដាមទឹកថាវរិតមិនមានវត្តមានភរិយាដូចឆ្នាំមុនរហូតមកដល់ពេលនេះជីវិតគ្រួសាររបស់តារាសម្ដែងរូបស្រស់នៅសូនីតានិងអាយដាមទឹកថាវរិតហាក់មិនមានសញ្ញាណាមួយថាពួកគេបានវិលមករួមស្នេហ៍ដូចមុនឡើយគណៈថ្មីថ្មីនេះនៅក្នុងឱកាសខួបកំណើតអាយដាមទឹកថាវរិតជាស្វាមីគេមិនបានឃើញវត្តមាននៅសូនីតារៀបចំកម្មវិធីសប្រាយដូចឆ្នាំមុនឡើយគេចាំបានថាកាលពីឆ្នាំមុនៗកន្លងទៅនៅសូនីតាបានរៀបចំពិធីខួបកំណើតនិងជូនពរដល់ស្វាមីយ៉ាងផ្អែមល្ហែមនៅក្នុងថ្ងៃពិសេសនេះមើលទៅពិតជាមានភាពកក់ក្ដៅនិងពោពេញទៅដោយក្តីសុខជាខ្លាំងប៉ុន្តែសម្រាប់ខួបកំណើតនៅក្នុងឆ្នាំនេះរបស់ស្វាមីគេមិនបានឃើញនៅសូនីតាជូនពរដូចឆ្នាំកន្លងទៅឡើយផ្ទុយទៅវិញគេបែរជាឃើញអ្នករួមការងារសប្រាយខួបកំណើតអាយដាមទថាវរិតគណៈភរិយានៅសូនីតាធ្វើប្រងើយមិនមានពាក្យជូនពរដល់ស្វាមីនៅតាមបណ្ដាញសង្គមសម្រាប់ថ្ងៃពិសេសនេះឡើយប៉ុន្តែអាយដាមទថាវរិតបានបង្ហាញរូបភាពជាមួយកូនប្រុសតែមួយអូនសង្ក្រាន្តនិងនំខួបកំណើតរួមទាំងខ្លឹមសារថាអរគុណម្ចាស់នំទាំងពីរមួយរយៈពេលចុងក្រោយនេះគេសង្កេតឃើញថានៅសូនីតាមិនបានបង្ហាញអារម្មណ៍សេតនៅតាមបណ្ដាញសង្គមនោះឡើយពោលគឺនាងងាកមកចំណាយពេលវេលាជាមួយមិត្តភ័ក្តិឡើងវិញមួយវិញទៀតនៅសូនីតាក៏បានវិលមកបង្ហាញសកម្មភាពថ្មីៗនៅក្នុងសិល្បៈជាហូហែផងដែរ